ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីការស្លាប់របស់មនុស្សចំនួន30នាក់បន្ថែមទៀតដោយសារជំងឺ COVID-19 នេះបានតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានសូមជម្រាបថាកិត្តិកម្មព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 50,045 នាក់ក្នុងនោះអ្នកជាសះស្បើយឡើងវិញសរុបចំនួន 59,917 នាក់និងស្លាប់សរុបចំនួន855នាក់